ែរថាយើងចាញ់ទីនៅប៉ាតិមែនតើគឺយើងអាចវាបោះគេបានតែមួយគឺជោគជ័យដ៏ល្អមួយសម្រាប់ពួកយើងដោយសារការសង្កត់ខ្លួនឯងរបស់ពួកយើងមិនបាក់ទឹកចិត្តហើយតស៊ូបន្តហើយសង្ឃឹមថាការប្រកួតក្រោយក្រោយនឹងមានការខិតខំប្រឹងប្រែងបន្ថែមទៀតដើម្បីសម្រាប់យកឈ្នះការប្រកួតក្រោយក្រោយទៀតដើម្បីផ្លាក់នៅលើដាវខាងតែយើងគឺដើម្បីជំរុញជាតិយើងមកទីនេះដើម្បីអ្នកទាំងអស់គ្នាមកគាំទ្រអ្នកទាំងអស់គ្នាអ្នកទាំងអស់គ្នាក៏បាក់ទឹកចិត្តខំប្រឹងបន្តទៀតសម្រាប់ការប្រកួតថ្ងៃក្រោយអរគុណសម្រាប់ការខំប្រឹងថ្ងៃក្រោយអរគុណជួយ